យើងបានរៀនតទៅនឹងពាក្យហើយឥឡូវយើងងាកមកខាងស្ដាំណាយើងងាកងាកមកខាងស្ដាំគឺសិស្សានុសិស្សទាំងអស់គ្នាមើលឃើញចំណុចទី2គឺយើងរៀនតទៅជាមួយនឹងប្រយោគតោះឥឡូវនេះយើងអានចំណងជើងជាមួយគ្នាហើយយើងអានទាំងអស់តែម្ដងណាកុំឲ្យយូរតោះឥឡូវអានតាមខ្ញុំ句子句子句子ប្រយោគ你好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 吗你好吗你好吗你好吗我很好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 你好你好你好吗你好吗我很好我很好សូមអានម្ដងទៀត你好你好吗我很好បាទអញ្ចឹងឥឡូវយើងមើលណាគ្រូបញ្យល់ប្រយោគអញ្ចឹង句子句子句子ហ្នឹងគឺប្រែថាប្រយោគណាប្រយោគយើងស្គាល់ហើយប្រយោគបាទនៅពេលដែល clear ពាក្យផ្គុំទៅផ្គុំគ្នាទៅវាបានជា clear បានតែជាប្រយោគណាអញ្ចឹងនៅក្នុងនេះគឺពាក្យនីហោបាទពាក្យនីហោគឺប្រែថាសួស្តីបាទនីហោគឺប្រែថាសួស្តីអញ្ចឹងនៅក្នុងនេះសូមសិស្សានុសិស្សទាំងអស់គ្នាកត់ត្រាតន់បានទេលោកគ្រូសូមធ្វើការប្រាប់អញ្ចឹងនៅក្នុងនេះយើងឃើញមើលថាអក្សរនីគឺមានសំឡេងទី3ហោគឺមានសំឡេងទី3អញ្ចឹងនៅពេលដែលសំឡេងទី3នៅពេលដែលមានពាក្យ2ណានៅពេលដែលមានពាក្យ2មានសំឡេងទី3ដូចគ្នាណានៅពេលដែលពាក្យ2មានសំឡេងទី3ដូចគ្នាហើយវានៅជាប់គ្នាមានន័យថាវានៅជាប់គ្នាយើងដូចឃើញអក្សរនីនិងអក្សរហោគឺនៅជាប់គ្នាអញ្ចឹងនៅពេលដែលយើងអាននៅក្នុងប្រយោគអញ្ចឹងពាក្យខាងដើមគឺត្រូវអានចេញជាសំឡេងទី2ហើយពាក្យបន្ទាប់គឺអានចេញជាសំឡេងដើមដូចធម្មតាមានន័យថាសំឡេងទី3ដដែលសូមបញ្ជាក់ម្ដងទៀតណានៅពេលដែលពាក្យ2មានសំឡេងទី3ដូចគ្នាហើយវានៅជាប់គ្នាតន់បានវានៅជាប់គ្នាដូចនីនិងហៅហ្នឹងអញ្ចឹងនៅពេលដែលយើងអានពាក្យនីហៅគឺយើងមិនមែនអាននីហៅគឺអត់អានសំឡេងទី3ទាំងពីរអញ្ចឹងទេគឺយើងត្រូវអានអក្សរនីនេះគឺអានចេញសំឡេងទី2ហើយអក្សរហៅទើបអានសំឡេងទី3ដដែលអញ្ចឹងនីហៅនីហៅឃើញទេគឺយើងអានបែបហ្នឹងប៉ុន្តែតើការសរសេរ pin in មានការប្រែប្រួលទេអត់ប្រែប្រួលទេគឺរក្សាដដែលប៉ុន្តែពេលអានសំឡេងដែលនិយាយចេញមកគឺនិយាយសំឡេងទី2យល់បានទេកន្លែងហ្នឹងអូខេអញ្ចឹងសូមកត់ត្រាដាក់ក្នុងសៀវភៅចងចាំមួយទៀតតកតងជាមួយនឹងប្រយោគមួយនេះសំទោសគ្រូសូមបន្ថែមនីហៅនេះគឺប្រែថាសួស្តីពាក្យនេះគឺយើងប្រើប្រយោគនេះនេះគឺជាប្រយោគមួយប្រែថាសួស្តីឬក៏ពាក្យមួយយើងប្រើវាសម្រាប់សួរសំទោសសម្រាប់និយាយនៅពេលណាដែលយើងចង់និយាយស្វាគមន៍ទៅកាន់គេអញ្ចឹងនៅពេលណាដែលយើងចង់និយាយថាសួស្តីទៅកាន់នរណាម្នាក់យើងប្រើពាក្យនេះចុះហើយពាក្យនេះគឺយើងអាចប្រើបាននិយាយជាទូទៅនិយាយជារួមគឺជាទូទៅមិនមានការប្រកាន់អីនោះទេណាគឺអាចនិយាយបានប៉ុន្តែបើសិនណាជាយើងចង់និយាយទៅកាន់មនុស្សដែលមានវ័យរាងចាស់ជាងយើងគេមានពាក្យមួយទៀតសម្រាប់យើងអាចនិយាយកាន់តែសុភាពរៀបសារជាងហ្នឹងប៉ុន្តែនៅក្នុងពេលនេះលោកគ្រូអត់ទាន់ប្រាប់ទេណាបើចាំសួរទេអត់ប្រាប់ទេដល់ពេលយើងគង់ចេះទេតោះណាគាត់តែយើងឲ្យដឹងថាពាក្យនេះយើងអាចប្រើជាទូទៅបានមិនអីទេបាទអាចប្រើជាទូទៅបានហើយមួយទៀតយើងមើលខាងក្រោមនេះគឺនីហៅមកនីហៅមកអញ្ចឹងនីហៅមកអញ្ចឹងនីនៅតែអានសំឡេងទី2ដដែលដោយសារអីនីតាមពិតវាសំឡេងទី3ឯងអត់តែហេតុអីអានសំឡេងទី2ព្រោះវានៅមុខហៅហៅសំឡេងទី3ដូចវាអញ្ចឹងកន្លែងនេះមិនមែនដោយសារតែនីនៅមុខហៅទេដោយសារតែនីក៏មានសំឡេងទី3ហៅក៏វាមានសំឡេងទី3អញ្ចឹងនៅពេលណាដែលពាក្យមានសំឡេងទី3នៅជាប់គ្នាពីរគឺពាក្យខាងមុខហ្នឹងនេះពាក្យខាងមុខគឺនីហ្នឹងគឺវាដូរគឺសំឡេងសំឡេងរបស់វាគឺត្រូវអានឬក៏និយាយចេញទៅជាសំឡេងទី2ណាអញ្ចឹងនីហៅមកនីហៅមកឃើញទេបាទនីហៅមកប្រែថាតើអ្នកសុខសប្បាយទេឃើញអត់វាដូចតានីហៅនឹងគ្រាន់តែថែមពាក្យមកមកតែជាអ្នកសុខសប្បាយទេប្រយោគនេះគឺប្រើសម្រាប់សួរសុខទុក្ខសម្រាប់សួរអំពីសុខទុក្ខរបស់នរណាម្នាក់សួរពីនរណាក៏បានដែរចង់សួរខ្ញុំខ្ញុំចង់សួរសិស្សទាំងអស់គ្នាសិស្សទាំងអស់គ្នាចង់សួរក្រុមគ្រួសារចង់សួរមិត្តភ័ក្តិចង់សួរអ្នកណាក៏បានគឺសួរបានណានេះហៅមកមានន័យថាតើសុខសប្បាយទេឲ្យតែចង់សួរសុខទុក្ខគេគឺសួរសំណួរប្រយោគបែបនេះបានណាបាទទី3វហិនហៅអញ្ចឹងយើងឃើញថាសវនេះវមើលមើលសំឡេងទីម៉ានទី3ហិនសំឡេងទីម៉ានទី3ហៅសំឡេងទីម៉ានក៏ទី3អញ្ចឹងវនេះវ很好អញ្ចឹងនៅក្នុងនេះយើងមើលឃើញថាសំឡេងទី3វានៅជាប់គ្នាដល់ទៅ3មែនទេសំឡេងទី3ណាគឺនៅជាប់គ្នាដល់ទៅ3អញ្ចឹងហើយនៅក្នុងកន្លែងនេះគឺសំឡេងអញ្ចឹងមានន័យថាម៉េចមានន័យថាយើងមើលអក្សរវតើអក្សរវត្រូវបដូរសំឡេងទៅជាសំឡេងអានទៅចេញចេញជាសំឡេងទី2ឯងបាទគឺវគឺត្រូវបដូរសំឡេងការអានហ្នឹងគឺទៅជាសំឡេងទី2អញ្ចឹងមិនមែនអានវខ្លែងអានវសំឡេងទី3ទៅគឺអានវវគឺទៅជាវសំឡេងទី2យល់បានទេបាទចុះពេលហិនហិនត្រូវអានចេញជាសំឡេងទីម៉ានដែរអានចេញជាសំឡេងទី2ហេតុអីពីព្រោះយើងមើលនេះវនៅមុខហិនដល់ពេលហិននៅមុខហោអញ្ចឹងវាតគ្នាបានន័យថាវាតកតុយគ្នាអញ្ចឹងវនេះក៏ត្រូវអានចេញទៅជាសំឡេងទី2ហើយនេះក៏ត្រូវអានចេញទៅជាសំឡេងទី2ណាហើយនេះក៏ត្រូវអានចេញទៅជាសំឡេងទី2ហើយពាក្យហៅគឺរក្សាដដែលដោយសារអីហេតុអីពាក្យហៅមិនប្រែប្រួលដោយសារហៅវាចុងក្រោយគេវាអត់មានឈរនៅពីមុខពាក្យណាផ្សេងទៀតទេតោះនេះបាទចុះពីរនេះវាបដូរដោយសារអីដោយសារតែដោយសារតែវវាឈរនៅមុខហិនព្រោះហិនសលេងទី3ដល់ពេលហិនវាឈរមុខហៅហៅសលេងទី3ដូចវាទៀតអញ្ចឹងវាតកតុយគ្នាអញ្ចឹងណាយើងគិតមកគូមកគូយល់បានទេបាទគិតមកគូមកគូអញ្ចឹងអញ្ចឹងវហិនហៅវហិនហៅគឺមានន័យថាខ្ញុំសុខសប្បាយអញ្ចឹងពាក្យវហិនហៅនេះគឺជាចម្លើយសម្រាប់ឆ្លើយនៅសំណួរនេះសំណួរនេះហៅមកហ្នឹងនៅពេលគេសួរនេះហៅមកគឺយើងឆ្លើយថាវហិនហៅវហិនហៅនេះមានន័យថាខ្ញុំសុខសប្បាយទេអញ្ចឹងពេលនេះបើសិនជាយើងចង់ឆ្លើយថាខ្ញុំអត់សុខសប្បាយទេយើងឆ្លើយមិនអត់ប្រាប់ទេចាំមេរៀនបន្ទាប់ចាំគ្រូប្រាប់ដល់ពេលគ្រូប្រាប់ណាអញ្ចឹងយើងចេះតែឆ្លើយថាខ្ញុំសុខសប្បាយសិនមកបានហើយអូខេអញ្ចឹងឥឡូវអានតាមខ្ញុំសារឡើងវិញ你好你好吗我很好我很好你好你好吗我很好អូខេអញ្ចឹងនៅពេលនេះគឺសិស្សានុសិស្សទាំងអស់គ្នាគឺយើងបានឃើញណាបាទថាតាក់ទងជាមួយនឹងពាក្យគឺសិស្សានុសិស្សទាំងអស់គ្នាបានដឹងណាអត្ថន័យហើយខ្លឹមសារប្រយោគក៏យើងបានដឹងអញ្ចឹងនៅក្នុងនេះយើងបានចេះចំនួន2គោលបំណងនៅក្នុងការរៀននេះពាក្យគឺយើងដឹងថាត្រូវចេះណាប៉ុន្តែយើងចេះនិយាយពីការសួរស្វាគមន៍គ្នាហើយមួយទៀតយើងចេះសួរឆ្លើយអំពីសុខទុក្ខណាអញ្ចឹងចងចាំចេះពីរហ្នឹងហើយបាទចងចាំមកខាងក្រោមនេះគឺតាក់ទងជាមួយនឹងសំឡេង声调បាទតាក់ទងជាមួយនឹងសំឡេងគឺតាក់ទងនឹង声调អញ្ចឹង声调នេះគឺសំឡេងលោកគ្រូនឹងនាំសិស្សានុសិស្សទាំងអស់គ្នាអានតាមខ្ញុំតោះសូមអានសំឡេងទី1សំឡេងទី2ទី3និងទី4តោះឥឡូវអានតាមខ្ញុំអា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 អអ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 អឺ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 អូខេអញ្ចឹងគ្មានចំណុចណាជាបញ្ហាទេឥឡូវនៅក្នុងមេរៀនទី1នេះគឺយើងបានចប់ទៅលើខ្លឹមសារមេរៀននៅសល់ចំណុចមួយទៀតដែលលោកគ្រូនឹងនាំសិស្សានុសិស្សទាំងអស់គ្នាចូលទៅកាន់គឺតាក់ទងជាមួយនឹងការសរសេរអក្សរនៅក្នុងនេះគឺយើងចូលមកយើងឃើញមានគំនូសអក្សរទៅលើអក្សរមួយមួយទាំង5ពាក្យដែលយើងបានរៀនអញ្ចឹងនៅក្នុងនេះគឺសិស្សានុសិស្សទាំងអស់គ្នាសូមមើលបាទនេះគឺអក្សរនេះអក្សរនេះគឺមានគំនូសបាទអញ្ចឹងអក្សរចិនសូមចាំណាអក្សរចិនគឺយើងសរសេរពីឆ្វេងទៅស្ដាំពីលើចុះក្រោមពីឆ្វេងទៅស្ដាំពីលើចុះក្រោមសូមកត់ត្រាឲ្យបានចងចាំអក្សរចិនយើងសរសេរពីឆ្វេងទៅស្ដាំពីលើចុះក្រោមអញ្ចឹងការសរសេរអក្សរចិនគឺយើងមានគំនូសមិនមែនចេះតែសរសេរទេនៅពេលណាដែលយើងសរសេរតាមគំនូសមានភាពងាយស្រួលហើយយើងងាយស្រួលនៅក្នុងការចងចាំអក្សរចិនដូច្នេះសិស្សានុសិស្សទាំងអស់គ្នានៅពេលដែលយើងរៀនគឺកុំមានការបារម្ភថាពិបាកសរសេរយើងមានរបៀបលំដាប់លំដោយនៅក្នុងការសរសេរយ៉ាងត្រឹមត្រូវ